នេះបងប្អូនហើយយើងលបមើលគោនេះហើយកូនគោតែទៅកើតដល់បងប្អូននេះវារត់ទៅស៊ីច្បាងនេះសបកក្រហមនេះមុខមិនដូចមេវាសោះនេះសបកក្រហមកូនហើយមេវានេះសបសសបសដល់កូនសបកក្រហមវិញមកដូចគ្នាទេប្រហែលជាម្ចាស់ហ្នឹងទៅប្រកាសជាមួយនឹងបាក្រហមហ្នឹងយ៉ាងមកទៅនេះនេះនេះអង្គតែស៊ីច្បាងនេះនេះនេះសបកក្រហមបងប្អូនមុខអត់ដូចមេទេនេះក្រហមតែងហ្មងហើយខាងនេះគឺជាងគ្នាគ្នាប៉ាពោទៀតនេះនេះនេះចំយ៉ាខែនេះខែប្រាំងអត់តអត់មានអីស៊ីទេបងប្អូនស៊ីតែច្បាងខែប្រាំងបងប្អូនអាកាសធាតុក្តៅស្ងួតហួតហែងសត្វគោក្របីគ្មានអីស៊ីទេមានតែកិច្ចច្រាំងងំងំហើយទឹកក៏គ្មានផឹកដែរពេលដែលលែងទៅដល់វាលរីងទឹកអស់ហើយហ្នឹងទឹករីងអស់ហើយគ្មានបឹងគ្មានបន្លាយដែលនៅសល់ទឹកទេព្រោះតាមបន្លាយហើយបឹងហ្នឹងគឺត្រូវបានគេបូមយកទៅស្រោចស្រពស្រូវអស់ហើយគេបូមដាក់ស្រូវអស់ហើយអញ្ចឹងអត់មានទឹកនៅវាលស្រែទេហើយគោខែនេះគឺបងប្អូនអ្នកភូមិយើងគឺគាត់លែងឲ្យបោលទៅស៊ីនៅវាលហ្នឹងហើយស៊ីតែគោកច្រាំងគោស្មៅងក់ងំហ្នឹងខែវស្សាទៅវាមានស្មៅយើងអាចដើរកាត់តាមភ្លឺស្រែឬក៏អ្នកខ្លះក៏អាចដាំបានដល់ពេលខែប្រាំងឡើងអត់ទឹកអាស្រូវអាស្មៅដែលគេដាំហ្នឹងក៏វាស្វិតងាប់អស់អាស្មៅតាមភ្លឺស្រែហ្នឹងក៏វាងាប់អស់អញ្ចឹងគឺមានតែស្មៅក្រៀមក្រៀមហ្នឹងអញ្ចឹងចេះតែទ្រាំរស់ទៅសំបីតែទឹកក៏គ្មានផឹកដែរលែងទៅពីព្រឹកអញ្ចឹងរហូតតថ្ងៃបានម្ចាស់ទៅគៀងត្រឡប់យកមកផ្ទះវិញហើយចងពេលថ្ងៃបន្តិចម៉ោង11អីអញ្ចឹងទៅម្ចាស់យកមកមកវិញឯងរហូតដល់ម៉ោង2ម៉ោង3បានម្ចាស់លែងម្ដងទៀតឲ្យវាសម្រាកជ្រកម្លប់ពេលថ្ងៃហើយឲ្យទឹកឲ្យអីផឹកអញ្ចឹងណាចាប់ពីម៉ោង3ទៅគឺចាប់ផ្ដើមលែងទៅវាមិនស្អាតទៀតទេទៅស៊ីគល់ស្មៅងាប់ងាប់ហ្នឹងគ្មានអីស៊ីទេណែហើយដល់ពេលល្ងាចយប់ទៅគេដាក់ចម្បាំងដាក់អីឲ្យស៊ីតិចតួចអញ្ចឹងទៅហើយក៏ចេះតែទ្រាំរំរស់តាមហ្នឹងទៅស៊ីអត់ស៊ីក្លៀនអញ្ចឹងទៅណាបងប្អូនបាទហ្នឹងហើយដែលជាលទ្ធផលមួយដែលយើងអត់មានវាលស្មៅសម្រាប់ត្រៀមឲ្យវាស៊ីយើងអត់បានដាំស្មៅហើយអត់មានប្រព័ន្ធស្រោចស្រពវាស្មៅដែលអត់មានប្រព័ន្ធស្រោចស្រពវាត្រូវស្វិតក្រៀមងាប់ខាន់ស៊ីអញ្ចឹងតែបើគេអ្នកគេមានគេដាំស្មៅវិញគេមានប្រព័ន្ធស្រោចស្រពស្មៅខែប្រាំងគេក៏គេមានដែរគេមានទាំងប្រាំងទាំងវស្សាអញ្ចឹងសម្រាប់ត្រៀមឲ្យសត្វរបស់គេស៊ីតែយើងយើងអត់មានគឺស៊ីតាគល់ស្មៅងាប់ងាប់ហ្នឹងស៊ីកាច្រាំងស៊ីច្បើងងាប់ងាប់ហ្នឹងចេះតែស៊ីទៅរស់គេងឯងទៅស៊ីអត់ស៊ីក្លៀនអញ្ចឹងទៅណាបងប្អូន។